ខ្ញុំមានឈ្មោះជាម្ចាស់ជ័យលិភី Cambodia's Got Talent ប្រចាំទូរទស្សន៍ហងមាសម្ចាស់ពៀនមែនប៉ុន្តែមិនដូចម្ចាស់ពៀនគេទេកម្មវិធីធំធំក៏មិនដែលមានខាងក្រុមការងារចាត់ចំឈ្មោះខ្ញុំទៅដែរខ្ញុំដឹងថាខ្ញុំនៅចំណុចណាហើយខ្ញុំអរគុណដល់ហងមាសដែលបានបង្កើតកម្មវិធី Got Talent ឡើងគឺជាកម្មវិធីទេពកោសលលំដាប់ថ្នាក់ពិភពលោកហើយខ្ញុំចង់និយាយថាបើសិនពេលវេលាបកក្រោយមែនខ្ញុំសុំមិនជាប់ល្អជាងជាប់ទៅអីមួយឆ្នាំអត់ទាន់បានមកឆាកឲ្យខ្ញុំរំពឹងអីរួននៅអីខ្ញុំឆ្ងល់លាខ្ញុំដឹងថាគ្រប់កម្មវិធីទាំងអស់មិនសូវចង់បាននេះតែតាំងពីខ្ញុំចូលមកប្រឡូកនៅក្នុងវិស័យសិល្បៈនេះខ្ញុំមិនដែលកំណត់តម្លៃខ្លួនឯងថាខ្ញុំឡើងមកឆាកខ្ញុំត្រូវទទួលរាប់ម៉ឺនរាប់ពាន់ដុល្លារទេឬក៏រាប់រយដុល្លារទេថ្ងៃនេះខ្ញុំទ្រាំរហូតរយៈពេលប្រហែលឆ្នាំណារយៈពេលប្រហែលឆ្នាំហើយតាំងពី2015រហូតមកដល់2021ខ្ញុំដេកអោបតែពៀនរង្វាន់របស់ខ្ញុំទេខ្ញុំដេកអោបតែឈ្មោះថាជាពៀនម្ចាស់ពៀនប៉ុន្តែគ្មានតម្លៃអញ្ចឹងខ្ញុំថាបើសិនជាមានពេលវេលានឹងត្រឡប់មកក្រោយវិញពិតខ្ញុំសុំមិនជាប់ជាម្ចាស់ជ័យលេខ2លេខ1ទេល្អជាជាងព្រោះវាពិតជាពិបាកខ្លាំងខ្ញុំមិនបកស្រាយពីដំបូងទៅនឹងបកស្រាយពីដំបូងទៅថាខ្ញុំជាប់ជាម្ចាស់ពៀនខ្ញុំអត់មានការងារធ្វើទេបកស្រែចឹងទៅខ្ញុំធ្វើចាត់បានបាត់ហើយនេះខ្ញុំរំពឹងតាំងពីដំបូងខ្ញុំរំពឹងថាខ្ញុំជាប់ជាម្ចាស់ពៀនប្រហែលជាខ្ញុំអាចមានលទ្ធភាពដែលគេទទួលយើងទៅជាងនៅប៉ុស្តិ៍ទូទស្សន៍យ៉ាងហោចណាស់ឆ្នាំបាន2ដងក៏ខ្ញុំអស់ចិត្តដែរប៉ុន្តែឆ្នាំនេះតាំងពី2020រហូតដល់2021 event 1ក៏គ្មានលោតមកខ្ញុំដែរណាខ្ញុំមិនតន់ផុតកុងត្រាបងប្អូនខ្ញុំនៅសល់4ឆ្នាំទៀតកុងត្រាខ្ញុំរហូតដល់2025ទើបចប់ជាស្ថាពរប៉ុន្តែខ្ញុំស្ងាត់ណាស់ពីហងវាខ្ញុំស្ងាត់មែនតើខ្ញុំស្ងាត់មែនតើហើយសួរថាតើយើងទ្រាំបាននេះដែលយើងនៅមានកុងត្រាជាប់ជាមួយក្រុមហ៊ុនប៉ុន្តែយើងគ្មានទទួលបាន event ដូចគេយើងគ្មានបានទទួល event ដូចគេសោះគ្រប់ពេលអឺខ្ញុំចង់និយាយថាខ្ញុំអត់ចំណែនគេហើយខ្ញុំក៏អត់ចង់ល្បីដែរប៉ុន្តែបើសិនជាបានឡើង event មួយមួយក៏ខ្ញុំមានលទ្ធភាពនៅក្នុងដូចថាយើងអាចនឹងមានថវិកាសម្រាប់ធ្វើឲ្យជីវិតយើងល្អប្រសើរដែរហ្នឹងហើយធ្វើឲ្យជីវិតយើងល្អប្រសើរដែរអ្នកខ្លះគេយល់ច្រឡំថាខ្ញុំជាម្ចាស់ពៀនខ្ញុំមានសំណាងទៅណាក៏មានគេហៅថា idol ណា idol រហូតមិនដែលសួរថាបងប្អូនដែលតាមដានទូទស្សន៍ហងមាសធ្លាប់ឃើញខ្ញុំឡើងឆាកហងមាសហ្នឹងអារយៈពេលចុងក្រោយហ្នឹងអត់ដែលឃើញទេអត់ដែលឃើញខ្ញុំឡើងទេព្រោះដូចថាអីមិនមែនខ្ញុំមិនចង់ឡើងទេប៉ុន្តែគេមិនចុចឈ្មោះខ្ញុំឡើង